ីនាំមកជូនទស្សនាដោយបាទ The Beatles បើកបាកាសូវើហ្វ្រីមានជាស្កោ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានគឺខ្ញុំគ្មានអ្វីដែលត្រូវនិយាយជាមួយគេទេតែនេះជួបគាត់តិចទេខ្ញុំនឹងគាត់មិនដែលស្គាល់គ្នាផងទេគឺមិនចាំបាច់ទេបងចាំបាច់មិននិយាយគ្នានៅតែឆ្កែពីគ្នាអញ្ចឹងរាប់អានគ្មានអ្វីទាស់ទេតែខ្លាចតែខ្ញុំជាមនុស្សមិនល្អមិនក៏និយាយថាមិនល្អមិនល្អយ៉ាងម៉េចនឹងកើតបើមានបងស្រីស្អាតនៅជាមួយតើហើយនោះបើមនុស្សមិនល្អទេមិនមែនមានបងស្រីស្អាតនៅក្បែររហូតអញ្ចឹងទេណាបងស្រឡាញ់ចៃភារាមែនទេបាទគឺបាទគឺបងស្រឡាញ់ភារាគឺស្រឡាញ់ខ្លាំងទៀតផងណាស្រឡាញ់ស្មារតីជីវិតណាបងបងនៅឆ្ងាយសុខទុក្ខយ៉ាងណាបងមិនជឿនឹងទេបាទយ៉ាងណាយ៉ាងណាប្អូនត្រូវតែជួយមើលចៃភារាបានល្អផងណាបានមិនអីទេប៉ណ្ណឹងសិនចុះអញ្ចឹងអឺអ្នកសមាហជប់សិនមានកាយទៀតហើយបងស្អែកទំនេរទេព្រោះបងទៅសៀមរាបដើម្បីដើរលេងជាមួយគ្នាណាណែចាំស្អែកចាំគិតទៀតបងបាទប៉ណ្ណឹងសិនចុះចាំ